អតីតស្ថាបនិកវិទ្យុផ្សាយសម្លេងសហរដ្ឋអាមេរិកផ្នែកខេមរៈភាសាលោកមាសចនបានទទួលមរណភាពកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2022កន្លងទៅនេះក្នុងជំន ਮੀ យុ96ឆ្នាំដោយរោគគីពីតនៅលើទឹកដីសហរដ្ឋអាមេរិកបន្ទាប់ពីលោកបានចូលនិវត្តន៍ពីការងារអស់រយៈពេលប្រមាណជា10ឆ្នាំកន្លងទៅលោកមាសចនកើតនៅអំឡុងឆ្នាំ1929មានដើមកំណើតនៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងនឹងបានចូលបួសជាសាមណេរក្នុងព្រះពុទ្ធសាសនាក្នុងវ័យ15ឆ្នាំនឹងបានបំពេញជាព្រះភិក្ខុក្នុងវ័យ20ឆ្នាំក្នុងភេទជាសង្ឃលោកមាសចនទទួលការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យនីលន្ទាក្នុងទីក្រុងរាជគ្រឹះនិងសាកលវិទ្យាល័យ Hindu Piranasi នៅទីក្រុង Piranasi ប្រទេសឥណ្ឌាក្នុងទសវត្សរ៍1950ក្រោយបញ្ចប់ការសិក្សាពីប្រទេសឥណ្ឌាលោកបានធ្វើជាសាស្ត្រាចារ្យទស្សនវិជ្ជានៅសាកលវិទ្យាល័យព្រះសីហនុរាជក្នុងរាជធានីភ្នំពេញនឹងបានធ្វើជាសាស្ត្រាចារ្យទស្សនវិជ្ជានិងអក្សរសាស្ត្រខ្មែរនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំឡុងឆ្នាំ1964ដល់ឆ្នាំ1967អំឡុងឆ្នាំ1974លោកមាសចនបានចាកចេញពីទឹកដីប្រទេសកម្ពុជាទៅរស់នៅលើទឹកដីសហរដ្ឋអាមេរិកមុនមួយឆ្នាំនៃការផ្ទុះសង្គ្រាមនៅការចូលកាន់កាប់នៃរបបខ្មែរក្រហមនៅថ្ងៃទី17ខែមេសាឆ្នាំ1975ការរស់នៅលើទឹកដីសហរដ្ឋអាមេរិកលោកមាសចនបានចូលបម្រើការងារក្នុងវិទ្យុសម្លេងសហរដ្ឋអាមេរិកផ្នែកខេមរៈភាសាអស់រយៈពេលជាច្រើនឆ្នាំអំឡុងពេលបម្រើការនៅក្នុងវិទ្យុសម្លេងសហរដ្ឋអាមេរិកលោកមាសចនតែងតែធ្វើជាវាគ្មិនក្នុងកម្មវិធីពិភាក្សាជាច្រើនជុំវិញប្រធានបទអំពីជំនឿខ្មែរក្នុងពិធីផ្សេងៗដូចជាពិធីបុណ្យភ្ជុំបិណ្ឌនិងពិធីបុណ្យចូលឆ្នាំជាដើមលើសពីនេះទៀតក៏មានកម្មវិធីពិភាក្សាជាច្រើនទៀតផងដែរជុំវិញទ្រឹស្ដីព្រះពុទ្ធសាសនាដូចជាថាតើមានឋានសួគ៌មានពិតឬទេកិច្ចពិភាក្សាជុំវិញវិទ្យាសាស្ត្រនិងព្រះពុទ្ធសាសនានិងកិច្ចពិភាក្សាស្ដីអំពីព្រះពុទ្ធសាសនានិងសង្គមក្នុងសម័យទំនើបជាដើមជុំវិញមរណភាពរបស់លោកមាសចនក៏មានការបញ្ចេញមតិដោយការលើកសរសើរអំពីស្នាដៃរបស់លោកក្នុងការរួមចំណែកក្នុងការធ្វើកិច្ចការសង្គមកន្លងមកផងដែរមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមីកសវណ្ណរាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកមាសចនបានបន្សល់ទុកនៅស្នាដៃជាច្រើនចំពោះកិច្ចការសង្គមជាតិក្នុងនោះអំឡុងពេលដែលលោកបម្រើការងារនៅវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA ជាខេមរៈភាសាលោកតែងបកស្រាយអំពីខ្លឹមសារនៃព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្នុងសម័យទំនើបយ៉ាងទូលំទូលាយជាពិសេសគឺការផ្សារភ្ជាប់ខ្លឹមសារនៃទ្រឹស្ដីព្រះពុទ្ធសាសនាទៅនឹងជីវិតប្រចាំថ្ងៃរបស់ពលរដ្ឋក្នុងសង្គមជាក់ស្ដែងតែម្ដងលោកមីសវណ្ណរាលើកឡើងថាស្នាដៃជាច្រើនរបស់លោកមាសចនក្នុងការចូលរួមកិច្ចការសង្គមជាតិដែលមិនអាចកាត់ថ្លៃបានជាពិសេសការផ្ដល់នូវពុទ្ធិលើខ្លឹមសារព្រះពុទ្ធសាសនារហូតមកបានធ្វើឲ្យយល់ជ្រួតជ្រាបដល់ពលរដ្ឋខ្មែរគ្រប់ស្រទាប់ឋានៈវណ្ណៈដែលជាកិត្តិយសមួយសម្រាប់ជាតិខ្មែរយ៉ាងធំធេងក្នុងឆាកជីវិតរបស់លោកចំណែកសកម្មជនបកប្រឆាំងលោកហ៊ុនកុសលបានប្រាប់សារព័ត៌មាន The Cambodia Daily ថាស្មារតីស្នេហាជាតិរបស់លោកបានរីកដុះដាលកាន់តែខ្លាំងនៅពេលដែលលោកបានស្ដាប់ការពន្យល់បកស្រាយរបស់លោកមាសចនជុំវិញទ្រឹស្ដីដែលទាក់ទងនឹងព្រះពុទ្ធសាសនាដែលអាចឲ្យយកលោកយកខ្លឹមសារទាំងនោះមកអនុវត្តក្នុងជីវិតប្រចាំថ្ងៃបានលោកហ៊ុនកសល់លើកឡើងថាវីរភាពរបស់លោកមាសចនគឺជាគំរូដ៏ល្អសម្រាប់កូនខ្មែរជំនាន់ក្រោយរៀនសូត្រដើម្បីបណ្ដុះស្មារតីឲ្យមានបញ្ញាភ្លឺថ្លាក្នុងការរួមចំណែកកសាងសង្គមជាតិទៅថ្ងៃអនាគតស្នាដៃជាច្រើនរបស់លោកមាសចនត្រូវបានគេរសារទុកនិងផ្សព្វផ្សាយក្នុងពេលបច្ចុប្បន្ននេះដូចជាការនិពន្ធប្រវត្តិសង្ខេបនៃនីលន្ទាដែលជាប្រវត្តិនៃសាកលវិទ្យាល័យដ៏ល្បីល្បាញក្នុងក្រុងរាជគ្រឹះប្រទេសឥណ្ឌាការបកស្រាយទស្សនៈព្រះពុទ្ធសាសនាក្នុងទស្សនាវដ្តីនានាការនិពន្ធសិភៅដែលមានចំណងជើងថាតើខ្ញុំស្គាល់ចិត្តរបស់ខ្ញុំដែរឬទេព្រមទាំងការនិពន្ធសិភៅជុំវិញទ្រឹស្ដីព្រះពុទ្ធសាសនាដែលមានចំណងជើងថាតើព្រះពុទ្ធជាព្រះបង្កើតលោកឬទេនឹងស្នាដៃជាច្រើនទៀតរបស់លោកផងដែរលោកមាសចនមានគេហដ្ឋាននៅទីក្រុងអាលិចសាន់ឌ្រារដ្ឋវើជីញ៉ាសហរដ្ឋអាមេរិក